សួស្តីពុកម៉ែបងប្អូនអរគ្នាវិលត្រឡប់មកថ្មីជាមួយវីដេអូថ្មី Game World of Fighter ឥឡូវចាប់ដើមវិលយកលុយដើម្បីទិញ item មុននឹងបងប្អូនទាំងអស់ពុកម៉ែបងប្អូនអរគ្នាវិលត្រូវធ្វើម៉េចមើលឲ្យបាន18សេកុងផងព្រោះដល់ពេលមើលបាន18សេកុងបានយើងអាចវិលបានណាណាមួយយើងមើលនឹងជួយគុំចំណាយធំហើយខំខាងមែនទេព្រោះអ្នកបង្កើតរៀនហ្នឹងបានចំណូលមកពីអាយើង7ហើយមើលទាំងពាណិជ្ជកម្មហ្នឹងឲ្យយូរហើយយើងមើលក៏មានអត់ប្រយោជន៍ណាយើងបានលុយយើងមកយកមកទិញអាយធំដាក់ហេរ៉ូរបស់យើងមានខោមានអាវមានស្បែកជើងអីនិយាយទៅមានច្រើនណាដូចជានេះមានតម្លៃ200 500 800មានស្រោមដៃមានស្បែកជើងនិយាយទៅលោយមែនទែនបើយើងវិលយកនិយាយទៅបើយើងមានពេលច្រើនយើងវិលមួយថ្ងៃវិលតែ5ដងក៏បានយ៉ាងតិច500ដែរព្រោះវិលតិចបំផុតបានចំនួន100ឥឡូវខ្ញុំធ្វើការទិញចង់ទិញខោលោកខោនេះ200ទិញមួយអញ្ចឹងខោនិយាយទៅពួកអាតម្លៃ500អីវាស្អាតស្អាតដែរយើងមានលុយយើងទិញអា500ក៏បានដែរព្រោះឃើញវាខប់ខប់មែនទែនឥឡូវទិញអាវមួយទៀតនៅសល់300ទិញអាវមួយទៀតយកពើអីចេះយកអាពាក់ឃើញសាច់ដុំហ្នឹងអានេះថ្លៃថ្លៃលយទៅពេលអា200អីមិនសើលយមានខោអាវស្រីក៏អាវប្រុសនេះទៅខប់មែនទែនហ្គេមនេះខ្ញុំលេងយូរយូរកាលណាជក់ទៅជក់ទៅព្រោះលេងធ្វើម៉េចចង់ឲ្យឈ្នះទិញអាវមួយទៀតសិនតម្លៃ200បាទនេះអានេះសម្រាប់យើងដាក់លុយយើងចង់បានអាវកាន់តែកលីបយើងដាក់លុយទៅអានោះទិញមាសយើងវិលបានអាលុយឯណាឥឡូវទិញអាវ200មួយទៀតណាវិញយើងទិញវាចូលទៅអាកន្លែងកម្មនេះរបស់កម្មសិទ្ធរួចយើងបើកសិនយើងបើកអាកាបូបហ្នឹងសិនបានយើងប្រើបានឥឡូវនេះបើករួចហើយខោមួយអាវមួយយើងចូលទៅរឹងដាក់ប្រើទៅវាពាក់ឲ្យហេរ៉ូយើងហើយបាទខប់មែនទែនហើយបើយើងមានលុយយើងចង់និយាយទៅយើងមានលុយទិញអាមាសនឹងច្រើនក៏អាមាសអាទិញដោយមាសនោះលុយលុយមានច្រើនមែនទែនឥឡូវចូលប្រយុទ្ធបដោយឥឡូវនិយាយទៅវាសិនអាប់ដេតហើយដល់ 1.1 ហើយបើណៃថាចេញមិនដំបូង 1.0 ឥឡូវអាប់ដេតដល់ 1.1 វាមានវគ្គច្រើនជាងមុនហើយសលេងវាគឺខប់ខប់គួរចង់លេងចំកណ្ដុងឆែប Pro KH ថ្មីមួយជីវិតស្អីអាប៉ែនឹងលវ៉ែលច្រើនហើយក៏អាវលំខប់ញាក់សាច់មកសិតតា Idol ប៉ុន្តែប្រហែលជាមានម្ចាស់ account ពិតលេងឯងហើយគេដាក់ឈ្មោះ Pro KH ថ្មីមួយជីវិតឯងមិនទៅចូលយើងរើសកំភ្លើងអាកំភ្លើងនេះយើងគិតតែបាញ់យើងមើលនេះសញ្ញាវាអាពើលឿងពើខៀវពើបៃតងនោះមិនឯងតែពួកហេរ៉ូជួយជួយជួយអូអាបែកនេះវាយច្រើនហ្នឹងលោកខប់ឯធំអូដល់ក៏ជួយលេខសាហាវចុះអាបែកនេះកុំទើក៏អីបើអត់ត្រូវកប់ចិនកប់ទៀតរត់យើងអើយយយអូត្រូវអានេះកាត់ទៀតជិះណាប់អត់ហើយបើតែមិនរស់ទេមកប៉ែនេះក៏អាវកប់ត្រីមែនទេប៉ែនេះល្បាយច្រើនណាសំសែជាងគេដាក់លីជិនលីជិនណាប់ហើយបើតែមិនរស់ទេដាក់កប់ទៀតអរអីចេះអាយ៉ាតបងឆក់
ូលចូលចូលអូនញ៉ាំមួយគឺអាប៉ែនោះសាហាវទៅឲ្យឈាមបន្តិចហ្នឹងខាប់សេរីអឺនោះកាប់ត្រូវមើលតើអត់ឈ្នះទេមើលតើអាប៉ែនេះសាហាមែនទេម៉ែពួកខ្ញុំ3នាក់អាមួយនោះងាប់បាត់ហើយអាប៉ែនោះទៅឲ្យឈាមបន្តិចប្រូខេអេកខ្មែរមួយជីវិតងាប់បាត់ហើយនៅប្រូខេអេកដល់ពេលអាប៉ែនេះអត់មានឈ្មោះឈ្មោះលីជិនកុំទៅអដឹងញ៉ាឬបានដបស្រាមួយកប់អត់មានកប់អីមែនអ្វីអនុញ្ញាតមួយទៀតបាទងាប់បែកនេះសាហាវណាស់ឡូលវ៉ាល់ធំមែនអឺមិនរស់ទេតួអីមិនដឹងតួចាញ់អីចាស់កប់ស្រីអត់មានឈ្មោះស្ដាច់ឈ្មោះស្ដាច់លវ៉ាល់45កប់អូដាក់កថ្មងហើយមិនធម្មតាពិតជាមិនធម្មតាមែនឥឡូវចូលប្រយុទ្ធម្ដងទៀតអូដល់ពេលអស់ជីវិតយើងត្រូវវិលម្ដងទៀតនេះទៅអ្នកខ្លះបដិថាធុញនឹងងាកត្រង់ចាំមើលពាណិជ្ជកម្មប៉ុន្តែបើមិនជាយើងមើលពាណិជ្ជកម្មអ្នកផលិតហ្នឹងក៏វានិយាយទៅអត់មានបានឆាណែលអត់មានបានអីដែរអញ្ចឹងយើងជួយមើលទៅដើម្បីខ្មែរជួយខ្មែរយើងមើលផ្ទាំងពាណិជ្ជកម្មយើងបានជីវិតឬយើងចូលវ័យទៀតចូលទៀតលើនេះសងសឹកប៉ះណាខ្លះចេះមុនដំបូងចូលអត់មានអ្នកលេងទេតែឥឡូវមានអ្នកលេងច្រើនណាឲ្យតែយើងចូលក្នុងរូមអត់ចាំយូរដូចលើមុនទេអស់ខ្ទង់ប្រហែលជា30វិនាទីអីចាប់បានហើយហើយមាន server 2-3 ទៀតណាហ្គេមនេះខ្ញុំលេងវឹកមែនតើតាចាំមក hero គេខកអាវលងខប់ខប់ចូលប្រយុទ្ធយើងកំពុងរងចាំខ្ញុំលេងហេរ៉ូនេះរៀងនិយាយទៅទៅឈ្នះបានមិនដងដូចពីរដងហើយមានវគ្គថ្មីច្រើនតាមានវគ្គបោអតិភ្លើងហើយសកានពេលយើងរបានកភ្លើងយើងមើលអសញ្ញានេះញ៉ៃរូគេនេះនៅខាងឆ្វេងទាំងអស់នេះយើងគិតតបាញ់បាញ់ចោលអាត្រឹកនេះដូចជាបាញ់បាន5 6ត្រឹកវាអស់បដ້ອຍឈាមច្រើននេះកំភ្លើងបាញ់បាញ់ទៀតច្រើនក្រាប់អាចបាញ់បែកនោះចិត្តងាប់ក្របែកផ្សែងជួបហប់នេះបានស្នាណាយីទៅស្នានឹងកំភ្លើងមានអត្ថប្រយោជន៍ជាងគេព្រោះយើងបាញ់ទៅវារត់ទៅឆ្ងាយរត់ទៅឆ្ងាយទៅទៅចាំមនុស្សវាអស់ឈាមបោះក្របែកមួយណាដូចបាននេះណាកាប់កាប់កាប់ក្របែកទៀតដែងអានេះតែដឹកឈឹងមើលឃើញទាំងគេទាំងឯងកាណូណាចូលអូស៊ីនេះទៅទីនេះសិនអេហើយ5 5 5 5ដេក1ស៊ីបាន1ឲ្យចូលអាយ៉ាស្នាបាញ់ស្នាបាញ់ឈឺយើងរត់ពួនសិនចូលមិននៅលើទាំងពីរយើងមើលសញ្ញាទៅឃើញរយចាំមីនជួបហប់ជួបផនេះដូចផ្ដាល់ឥឡូវនេះលើស្នាព្រឹកសិនអត់មានកំភ្លើងបើមានកំភ្លើងມັນខប់អានេះកົບដាក់កົບមួយសិនប៉ប់ចុះមកចាំកົບអស់ឈាមបើមានដូចអត់បាច់ស៊ីដាក់ទេទៅមានទុកគេទុកចោលចាំទៅចេញឈាមបណ្ដឹងមិនមានចេញឈាមទេចាំទៅស៊ីឈាមបណ្ដោយទៅទៀតយើងអឺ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 ចុយអឺ
មាន skill មានអីទៀតណាអានេះយើងស្រែក skill ដូចអីមាន super អីណាយើងស្រែក super យើងទៅចេញមកហប់យើងវាយបានមិនសូវឈាមតិចសោះកាប់យេខ្ញុំលឿងចុយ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 មួយដាក់ស៊ីដាមួយសិនណាចេញមកឯងចេញមកយយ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 ណាអេតើណាវាមិនឈ្នះបាទអរគុណច្រើនអ្នកទាំងអស់គ្នាជួបគ្នាវីដេអូក្រោយ